លោកនៅនឹងជាទីមេត្រីកាលពីនៅមានជីវិតលោកកែមលីបានរៀបរាប់រឿងរ៉ាវទំនាក់ទំនងស្នេហារវាងលោកនិងភរិយារបស់លោកឈ្មោះប៊ូរចនាប្រាប់លោកជុនច័ន្ទបុត្រអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីនិងក្រុមគ្រួសារក្នុងពេលជួបគ្នាក្នុងពិធីញ៉ាំបាយល្ងាចជាលក្ខណៈគ្រួសារមួយខាងក្រោមនេះជាប្រវត្តិរឿងរ៉ាវស្នេហាសង្ខេបរបស់លោកកែមលីដែលរៀបរាប់ដោយលោកជុនច័ន្ទបុត្រថ្ងៃមួយកំឡោះកែមលីមានបេសកកម្មធ្វើដំណើរតាមទូកទៅខេត្តក្រចេះក៏ប៉ុន្តែមុននឹងទៅដល់ខេត្តក្រចេះទូកត្រូវចូលចតនៅកំពង់ដរជំនីសិនដើម្បីដាក់អ្នកដំណើរដែលត្រូវចុះនៅស្រុកនេះនិងទទួលអ្នកដំណើរថ្មីដែលត្រូវចេញពីជំនីទៅក្រចេះនេះក៏ជាឱកាសល្អមួយសម្រាប់អ្នកដំណើរបានស្រស់ស្រូបអាហារព្រោះទម្រាំដល់ជំនីថ្ងៃត្រង់ល្មមគ្រាន់តែទូកចតដល់មាត់ច្រាំងភ្លៀមអ្នកលក់បាយកញ្ចប់នំនែកនិងចំណីអាហារដែលងាយកាន់បរិភោគនាំគ្នាសម្រុកចុះទូកប្រជែងគ្នាលក់ទំនិញតែរៀងខ្លួនអ្វីត្បិតតែកំឡោះកែមលីចង់ទិញបាយដើម្បីបំពេញការស្រែកឃ្លានមួយព្រឹកទៅហើយក្តីលោកបែជាទៅតែកចិត្តនិងអ្នកលក់ពងទាស្ងោជាងគេអ្នកលក់ពងទាស្ងោនោះមានទឹកមុខញញឹមញញែមរឹកពីរំទុំនាងមានសម្បល់ស្រអែមសក់ស្លូតវែងប្រះស្មានាងហាក់ទើបឈានចូលដល់វ័យពេញរូបពេញរាងមួយដែលបង្ហាញនៅសម្រស់ដ៏ល្អត្រកាលពីធម្មជាតិរបស់នាងកំឡោះកែមលីមិនអាចដកភ្នែកចេញពីសម្រស់ដ៏គ្មានពីររបស់ក្រមុំលក់ពងទាស្ងោនេះទេលោកក៏សម្រេចចិត្តហៅអ្នកលក់ពងទាស្ងោមកទិញតែបើទិញហើយឲ្យលុយភ្លាមលោកនឹងបាត់ឱកាសបានគយគុណនិងជជែកស្វែងយល់ពីនាងលោកក៏ចាប់ផ្ដើមរើសពងទាស្ងោផងជជែកពីនេះពីនោះផងធ្វើដំណើរទៅម្នាក់ឯងសោះតែលោករើសពងទាស្ងោសឹងអស់ពីថារើសបានហើយក៏លោកនៅមិនទាន់ឲ្យលុយនាងភ្លាមទេលោកនៅសាក់សួរពីនេះពីនោះនាងអៀនណានាងមិនត្រូវការសំណួរអីច្រើនពេកទេបើទិញហើយឲ្យទៅលុយមកដើម្បីនាងបានទៅលក់បន្តទៀតទោះជានៅក្នុងចិត្តនាងគិតបែបនេះក្តីនាងរក្សាការគួរសមរហូតអ្នកដំណើរដែលត្រូវចុះនៅជំនីក៏ចុះអស់អ្នកឡើងថ្មីក៏ឡើងមកបំពេញអ្នកដំណើរដែលទីទៀតក៏បានទិញអាហារថ្ងៃត្រង់រៀងរៀងខ្លួនអ្នកលក់ទាំងឡាយក៏ចុះចេញពីទូកទៅវិញអស់ហើយនៅឡើយតែនាងក្រមុំលក់ពងទាស្ងោកំពុងរងចាំទទួលលុយពីមួយកំឡោះដែលហាក់ដូចជាកំពុងភាន់ភាំងមិនព្រមដកលុយចេញរួចសងថ្លៃពងទានាងសោះដែលគិតថាអ្នកលក់ចុះពីទូកអស់ហើយតែកងទូកក៏ចាប់ផ្ដើមបើកចាក់ចេញពីច្រាំងទៅប្រឈមមុខនឹងស្ថានភាពនេះនាងលែងនៅចង់បានលុយទៀតហើយហើយក៏ប្រញាប់ប្រញាល់ស្ទុះសំដៅទ្វារចេញរួចលោតចូលក្នុងទឹកប្រងហែលសំដៅទៅមាត់ច្រាំងវិញចោលទាំងថាពងទានិងលុយដែលមិនទាន់ទារបាននៅឡើយមកទល់ពេលនេះទើបកំឡោះកាមលីភ្ញាក់ខ្លួនហើយស្ដាយក្រោយចំពោះការដែលលោកបានបន្ទូចបង្អាក់ដំណើរនាងលក់ពងទារហូតដល់នាងលួតចោលថាសនឹងលុយលោកបន្តសម្លឹងមើលនាងហែលរហូតដល់ច្រាំងឡើងគូកវិញទើបលោកដកភ្នែកបានលោកបន្តដំណើរទៅខេត្តក្រចេះដោយនាំទាំងថាសពងទាស្ងោនិងវិបដិសារីទៅជាមួយផងលោកកាមលីបំពេញការងារលើកនេះទាំងចិត្តវិលវល់នឹកភ្នកដល់នាងក្រមុំលក់ពងទាស្ងោស្រុកក្រូចឆ្មាមិនភ្លេចមួយវិនាទីណាឡើយម្យ៉ាងគិតដល់កំហុសដែលបានធ្វើឲ្យនាងខកខានមិនបានចុះទៅទូកវិញបានត្រឹមត្រូវម្យ៉ាងទៀតស្ដាយមិនបានសួរឈ្មោះនឹងផ្ទះនាងដើម្បីបានយកថាសនឹងលុយទៅសងនាងវិញបានឃើញបានយកគាត់ដៃក៏ចេះរស់ល្អមិនម្លេះប្រចេះក្នុងតាមសុបិនស្គាល់យូរហើយតាមពីមានឆ្អិនឥឡូវសុបិនប្រែក្លាយជាថាទឹកហើយ4-5ថ្ងៃក្រោយមក
បន្ទាប់ពីកំឡោះអ្នកស្រាវជ្រាវបញ្ហាសង្គមនេះបញ្ចប់ការងារនៅខេត្តក្រចេះលោកក៏ធ្វើដំណើរតាមទូកត្រឡប់ទៅភ្នំពេញវិញកាត់តាមជំនីកស្រុកក្រូចឆ្មារដដែលកំឡោះកាន់រីសង្ឃឹមថានេះជាឱកាសមួយដែលលោកបានជួបនាងលក់ពងទាស្ងោជាថ្មីម្ដងទៀតដើម្បីបានប្រគល់ថាសនិងសងលុយទៅនាងវិញមកដល់កំពង់ដរជំនីកគ្រាន់តែទូកចតចូលច្រាំងភ្លៀងលោកខំសម្លឹងរកនាងអ្នកលក់ទាំងឡាយប្រញាប់ប្រញាល់ប្រជែងគ្នាចុះទូកកំឡោះកាមលីមិនចាប់អារម្មណ៍នឹងអ្នកណាទាំងអស់ភ្នែកគាត់រំពេរីរកមើលតែអ្នកលក់ពងទាស្ងោដែលគាត់ជំពាក់ទាំងលុយជំពាក់ទាំងចិត្តតែប៉ុណ្ណោះអ្នកលក់ចុះមកអស់ហើយមិនដេកឡើយបាត់តែនាងមិនឃើញមកលក់នឹងគេតិចនាងអស់ចុងអស់ដើមហើយរកទុនមកលក់លែងបានតិចនាងត្រូវឪពុកម្ដាយដាក់ទណ្ឌកម្មពីការលក់អស់ចុងអស់ដើមអស់ទាំងថាហើយលែងឲ្យមកលក់ទៀតទៅដួងចិត្តលោកច្របូកច្របល់ណាស់សួរអ្នកលក់ដតីទៀតក៏គេហាក់មិនចាប់អារម្មណ៍នឹងសំណួររបស់លោកឡើយម្នាក់ម្នាក់គេគិតទៅពីខំលក់ទំនិញនិងអាចឆាប់បានចេញពីទូកវិញគ្មាននរណាម្នាក់យល់ពីដួងចិត្តតក់ក្រហល់របស់លោកសោះអ្នកលក់ចេញពីទូកវិញម្នាក់ម្ដងម្នាក់ម្ដងហើយនៅតែរកនាងមិនឃើញនៅឡើយអ្នកបើកបោះទូកបញ្ឆេះម៉ាស៊ីនហៀបបន្តដំណើរទៅភ្នំពេញវិញលោកកែមលីមិនអាចចាក់ចេញពីទីនេះបានដោយមិនបានសងលុយនឹងថានឹងមិនបានសុំទោះនាងទេទីបំផុតលោកសម្រេចចិត្តថាត្រូវទៅចុះនៅទីនេះសិនដើម្បីស្វែងរកនាងខ្ញុំលួចសួរខ្លួនអររត់នៅលើពីពីចាប់ផ្ដើមសាកសួរគេឯងម្ដងទៀតនៅពេលដែលស្គាល់ពីការរវល់លក់ទើបអ្នកលក់មានឱកាសស្ដាប់សំណួររបស់កំឡោះកែមលីគេបានប្រាប់លោកថានាងមិនមាននរណាធ្វើបាបធ្វើកម្មឬក៏ខាតចុងខាតដើមអ្វីទេព្រឹកនេះនាងជាប់រៀនទើបនាងខកខានមិនបានមកលក់បានលឺដំណឹងនេះកំឡោះកែមលីក៏បានស្ងប់អារម្មណ៍ខ្លះលោកបានសួរដឹងពីផ្ទះរបស់ម្ចាស់ថារួចក៏ស្កាត់ទៅជួបអាណាព្យាបាលនាងប្រគល់ទាំងថានឹងប្រាក់សំណងដល់ម្ដាយរបស់នាងចាប់តាំងពីពេលនោះមកលោកក៏នៅបន្តទំនាក់ទំនងរហូតដល់ចូលស្តីដណ្ដឹងរៀបការជាមួយនាងជាគូភរិយានៅឆ្នាំ2001លោកកែមលីត្រូវបានខ្មាំងកំភ្លើងបាញ់ប្រហារនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ដោយបន្សល់ទុកនូវកូនប្រុសចំនួន4នាក់និងភរិយាដែលកំពុងពោពោះ5ខែពីថ្ងៃនេះតទៅជនកំណាចអប្រៃលែងមានឱកាសតាមយាយីលោកបានតទៅទៀតហើយយើងខ្ញុំសូមលើកដៃបួងសួងសូមឲ្យវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីបានទៅដល់ឋានផុតទុក្ខខ្ញុំជុនច័ន្ទបុត្រ Victor Azisari Washington